រោយសង្គ្រាមលោកលើកទី2បានបញ្ចប់ទៅនៅក្នុងឆ្នាំ1995សហព័ន្ធនារីប្រជាធិបតេយ្យពិភពលោកបានបើកសម័យប្រជុំធំមួយនៅទីក្រុងមូស្គូហើយបានមូលមតិគ្នាសម្រាប់យកថ្ងៃទី1មិថុនាជារៀងរាល់ឆ្នាំប្រារព្ធទិវាកុមារអន្តរជាតិហេតុនេះហើយចាប់តាំងពីឆ្នាំ1950មកប្រទេសជាច្រើននៅលើពិភពលោកបានប្រារព្ធទិវាកុមារអន្តរជាតិថ្ងៃទី1មិថុនាគោលបំណងសំខាន់នៃការប្រារព្ធទិវានេះគឺដើម្បីក្រើនរំលឹកនិងបង្កើនការយកចិត្តទុកដាក់ជាពិសេសចំពោះកុមារទាំងក្នុងជីវភាពរស់នៅនិងផ្នែកច្បាប់កតិយុត្តផ្សេងផ្សេងពីមួយឆ្នាំទៅមួយឆ្នាំទិវាកុមារអន្តរជាតិ1មិថុនាបានទទួលការគាំទ្រយ៉ាងទូលំទូលាយពីបណ្ដាប្រទេសជាច្រើននៅលើពិភពលោកហើយសន្និសីទពាក់ព័ន្ធជាច្រើនទៀតត្រូវបានគេប្រារព្ធធ្វើឡើងដើម្បីឧទ្ទិសដល់ការយកចិត្តទុកដាក់ចំពោះកុមារព្រះរាជាណាចក្រកម្ពុជាបានផ្ដល់សច្ចាប័នអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិកុមារនៅថ្ងៃទី14ខែមិថុនាឆ្នាំ1992អនុសញ្ញាអន្តរជាតិនេះបានទទួលស្គាល់ថាកុមារទាំងអស់មានសិទ្ធិដូចគ្នាមិនថាគេកើតចេញមកពីប្រភពណាគេមានពណ៌សម្បុរអ្វីគេមានភេទអ្វីនោះឡើយកុមារគ្រប់រូបមានសិទ្ធិរស់រានមានជីវិតរដ្ឋត្រូវធានាការរស់នៅរបស់កុមារនិងការអភិវឌ្ឍរបស់កុមារដូច្នេះក្មេងម្នាក់ៗត្រូវតែអាចញ៉ាំតាមការស្រេកឃ្លានរបស់គេត្រូវឲ្យគេស្នាក់នៅនិងត្រូវការគេមើលថែរក្សាកុមារគ្រប់រូបត្រូវមាននៅគ្រប់លទ្ធភាពនិងមធ្យោបាយជួយសម្របសម្រួលដើម្បីធានាឲ្យមានសុខភាពល្អទៅសាលារៀនបណ្ដុះបណ្ដាលខ្លួនឯងនិងក្លាយជាមនុស្សពេញវ័យដែលប្រកបដោយសេរីភាពនិងការទទួលខុសត្រូវយើងបានដឹងទាំងអស់គ្នាហើយគឺសិទ្ធិគាំពៀលើកុមារនេះជាទូទៅគឺប្រទេសយើងវាមានការអខានហើយអខានជាងគេនោះគឺរបបក្នុងរបប3ឆ្នាំ8ខែនៅ20ថ្ងៃដែលទាំងអស់គ្នាពេញពិភពលោកកុំនិយាយថាសម្រាប់តកុមារមនុស្សចាស់ចរាស្អីណាអាយុប៉ុណ្ណាក៏មិនមានការទទួលថែរក្សាដែរប៉ុន្តែក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជួនសែនលោកបានខិតខំប្រឹងប្រែងក្រៅពីរំដោះប្រទេសជាតិក្រៅពីការអភិវឌ្ឍគឺបានគិតទៅលើការទៅលើសិទ្ធិរបស់កុមារព្រោះយើងថាកុមារវានឹងក្លាយទៅជាទំពាំងបាទជាទំពាំងស្នងឫស្សីហើយបើសិនជាយើងមិនយកចិត្តទុកដាក់ទៅលើទំពាំងអញ្ចឹងឫស្សីរបស់យើងនឹងវានឹងទៅជាអីវាអាចបានត្រឹមតែឫស្សីលាស់មួយផ្លែតអាចស្លាប់ទៅវិញឬក៏នៅទៅជាឫស្សីពុកផុយមិនល្អវាកោងអីចឹងណាអញ្ចឹងបានទិសដៅរបស់ប្រមុខរាជរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់ទៅលើកុមារនេះខ្លាំងណាស់ជាមួយនឹងការចូលរួមគ្រប់គ្រងនៅអនុសញ្ញាអន្តរជាតិនេះជាប្រចាំរៀងរាល់ឆ្នាំគឺរាជរដ្ឋាភិបាលបានកំណត់យកថ្ងៃ1មិថុនាស្របជាមួយនឹងជាទិវាសកលនៃការប្រារព្ធនៅការអបអរសាទរទិវាកុមារអន្តរជាតិហើយក្នុងនោះតាមរយៈកាយវិការដ៏ល្អប្រពៃរបស់
សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកទេប្រពន្ធបងប្អូនតបតែងតែបានឃើញលោកបានចុះទៅសួរសុខទុក្ខផ្ទាល់ឬទៅញ៉ាំបាយញ៉ាំអាហារសាមគ្គីជាមួយបងប្អូនកុមារកំព្រានិងបងប្អូនកុមារជាច្រើនទៀតហើយក្នុងនោះថ្នាក់ដឹកនាំខេត្តជាពិសេសខេត្តរបស់យើងខ្ញុំដែលមានឯកឧត្តមហ៊ុនម៉ាណីជាអ្នកតំណាងរាស្ត្រនិងឯកឧត្តមអភិបាលខេត្តវ័យសំណាងលោកតែងតែយកថ្ងៃ1មិថុនានេះគឺជាថ្ងៃដែលបានចុះទៅជួបសម្ដែងសម្ដៅជាមួយនឹងកុមារនៅតាមសហគមន៍ជាច្រើននៅក្នុងខេត្តរបស់យើងខ្ញុំហើយសមិទ្ធផលជាច្រើនមួយផ្សេងទៀតនៅក្នុងខេត្តយើងខ្ញុំនេះដែលបងប្អូនឃើញដែលខេត្តយើងខ្ញុំជាថាជារដ្ឋបាលថ្នាក់ក្រោមជាតិរបស់រាជរដ្ឋាភិបាលការយកចិត្តដាក់គឺការរៀបចំកន្លែងកំសាន្តសម្រាប់បងប្អូនកុមារការរៀបចំកន្លែងប្រមូលផ្ដុំការជួបជុំគ្នាការរៀបចំឲ្យបងប្អូនកុមារទទួលបាននូវសិទ្ធិសេរីភាពគ្រប់បែបយ៉ាងឆ្នាំកន្លងមកគឺសសយកបានយកថ្ងៃទី1មិថុនានេះជាថ្ងៃចុះជួបសម្ដែងសម្ដាលជាមួយនឹងបងប្អូនកុមារជាមួយនឹងការផ្ដល់ជូននៅមួកសុវត្ថិភាពចរាចរណ៍ជាមួយនឹងការរលែងនៅកម្មវិធីសុខភាពជាច្រើនក្នុងស្មារតីអប់រំនេះជាផ្នែកតូចមួយនៅក្នុងនាមរដ្ឋបាលថ្នាក់ក្រោមជាតិក៏ដូចជាក្នុងនាមរបស់សហភាពសហព័ន្ធប្រជាជនកម្ពុជាខេត្តកំពង់ស្ពឺដែលឡាយយើងឃើញវិសាលភាពធំធេងរបស់រាជរដ្ឋាភិបាលតាមរយៈការយកចិត្តទុកដាក់ចំពោះបងប្អូនកុមារតាមរយៈការអប់រំតាមរយៈការលើកកម្ពស់សុខុមាលភាពរបស់បងប្អូនតាមរយៈការចូលរួមចំណែកជំរុញគ្រប់សពបែបយ៉ាងទាំងអស់នេះគឺដើម្បីធ្វើយ៉ាងណាឲ្យកុមារកម្ពុជារបស់យើងคล้ายទៅជាតំពាំងស្រស់រស្មីដូចយើងលើកពីខាងដើមហើយក៏ជាការចូលរួមចំណែកក្នុងការលើកកម្ពស់នៃស្មារតីអនុសញ្ញា1មិថុនាទិវាកុមារអន្តរជាតិនេះផងដែរបាទខ្ញុំយល់ថាជាការល្អណាស់ព្រោះយើងជាប្រទេសដែលប្រកាន់នីតិរដ្ឋបាទនីតិរដ្ឋអញ្ចឹងការផ្ដល់ការគិតគូរទៅលើធនធានរបស់យើងនេះគឺសំខាន់ណាស់យើងថាកុមារជាតំពាំងជាសសរទ្រូងដ៏រឹងមាំនៅពេលអនាគតជាធនធានដែលអភិវឌ្ឍប្រទេសជាតិអញ្ចឹងរាជរដ្ឋាភិបាលលោកគិតគូរទៅលើកុមារហើយនៅអាណត្តិយើងអាណត្តិទី6នេះក៏លោកយកការអភិវឌ្ឍធនធានមនុស្សជាមុខព្រួយសំខាន់បាទជាអាទិភាពទី1អញ្ចឹងយើងសង្ឃឹមថាការប្រឹងប្រែងរបស់រាជរដ្ឋាភិបាលការប្រឹងប្រែងរបស់គ្រប់ភាគីអ្នកពាក់ព័ន្ធទាំងអស់នឹងអាចកសាងនៅធនធានដ៏ល្អសម្រាប់ការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគតបាទព្រះរាជាណាចក្រកម្ពុជាមិនត្រឹមតែផ្ដល់សេចក្ដីប័ណ្ណលើអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិកុមារប៉ុណ្ណោះទេកម្ពុជាក៏បានចងក្រងជាច្បាប់ស្ដីពីសិទ្ធិកុមារមានសរុបចំនួន54មាត្រាសិទ្ធិធំធំរបស់កុមារមានចំនួន4គឺសិទ្ធិរស់រានមានជីវិតសិទ្ធិនៅក្នុងការអភិវឌ្ឍសិទ្ធិទទួលបានការការពារនិងសិទ្ធិនៅក្នុងការចូលរួមក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាកុមារគ្រប់រូបទទួលបាននូវសិទ្ធិរស់រានមានជីវិតយ៉ាងពេញលេញនៅក្នុងនោះមានដូចជាសិទ្ធិមានឈ្មោះមានសញ្ជាតិសិទ្ធិទទួលបានសេវាសុខភាពសិទ្ធិទទួលបានការប្រើប្រាស់ទឹកស្អាតអនាម័យទីជម្រកមានម្ហូបអាហារគ្រប់គ្រាន់និងសិទ្ធិទទួលបានការថែទាំជាពិសេសចំណែកឯសិទ្ធិនៅក្នុងការអភិវឌ្ឍវិញកុមារកម្ពុជាមានសិទ្ធិទទួលបានការអប់រំដោយឥតបង់ថ្លៃនៅសាលាសាធារណៈនៅក្នុងថ្នាក់អប់រំមូលដ្ឋានសិទ្ធិលេងកំសាន្តសិទ្ធិជាសមាជិកនៅក្នុងសហគមន៍ជាដើមឡើយជាងនេះទៅទៀតក្រោមម្លប់សុខសន្តិភាពកម្ពុជាមានសាលារៀនគ្រប់ទីកន្លែងទាំងនៅទីក្រុងនិងទីជនបទដាច់ស្រយាល
កុមារកម្ពុជាអាយុចាប់ពី6ឆ្នាំត្រូវបានកំណត់ឲ្យចូលសាលារៀនហើយកុមារម្នាក់ៗយ៉ាងហោចណាស់ត្រូវតែទទួលបានការសិក្សាយ៉ាងតិចបំផុតត្រឹមថ្នាក់ទី9ក្រសួងអប់រំយុវជននិងកីឡាក៏បានដាក់ចេញនូវគោលនយោបាយចំនួន2គឺទី1គឺធានាការអប់រំប្រកបដោយគុណភាពបាទសមត្ថភាពបរិយាប័ន្ននិងលើកកម្ពស់ឱកាសសិក្សាពេញមួយជីវិតសម្រាប់មនុស្សគ្រប់រូបបាទអញ្ចឹងត្រង់នេះហើយដែលមន្ទីរអប់រំយុវជនកីឡាគឺបានធ្វើម៉េចគឺទៀងកោប្រមូលកុមារដែលដល់វ័យសិក្សាទាំងអស់ឲ្យបានចូលរៀននៅក្នុងសាលាធ្វើម៉េចឲ្យបានពួកគេទទួលបាននូវការអប់រំដូច្នេះហើយយើងក៏បានពង្រាយសាលារៀនទៅដល់តំបន់ជួបការលំបាកនិយាយរួមពីដើមមិញមកយើងនៅស្រុករ៉ាល់នៅស្រុកតងនៅស្រុកភ្នំស្រួយនេះជាតំបន់ដែលជួបការលំបាកប៉ុន្តែឥឡូវនេះយើងបានប្រែមុខមាត់ពីតំបន់ទាំងអស់នោះទៅជាតំបន់ដែលមានសាលារៀនតំបន់ដែលទទួលបាននៅការអប់រំដល់ពួកគាត់បានយើងមានការបង្កើតនៅសាលាឧបសម្ព័ន្ធដែលសាលាឧបសម្ព័ន្ធនោះគឺជាថ្នាក់មួយដែលសម្រាប់ឲ្យកុមារឆ្លងកាត់បាទកុមារដែលមានអាយុទាបមានន័យថាគាត់លំបាកធ្វើដំណើរទៅសាលារៀនដែលឆ្ងាយយើងបង្កើតសាលាឧបសម្ព័ន្ធតែធ្វើឲ្យគាត់បានចូលសិក្សាទាំងអស់គ្នាបាទក្នុងការគ្រប់គ្រងរបស់រដ្ឋាភិបាលយើងឃើញថារដ្ឋាភិបាលលោកបានកំណត់ជាយុទ្ធសាស្ត្រនៃការអប់រំសម្រាប់ទាំងអស់គ្នាជាពិសេសការជំរុញឲ្យកុមារកម្ពុជាបានចូលរៀនថ្នាក់មត្តេយ្យថ្នាក់បឋមសិក្សាចាប់ពីអាយុ6ឆ្នាំឡើងទៅដែលឥតគិតថ្លៃនេះគឺជាកត្តាជំរុញមួយដ៏ខ្លាំងបំផុតកត្តាមួយទៀតគឺថាជំរុញឲ្យបងប្អូនទាំងអស់រៀនយ៉ាងតិចបំផុតក៏បានត្រឹមថ្នាក់ទី9ដែរដើម្បីធ្វើឲ្យដំណើរជីវិតនៃការរស់នៅរបស់បងប្អូនទទួលបានជោគជ័យសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ស្ពឺកន្លងមកនេះយើងបានរៀបចំនៅកម្មវិធីជាច្រើនសម្រាប់បងប្អូនកុមារទាំងកម្មវិធីសុខភាពទាំងកម្មវិធីអប់រំក្នុងនោះកម្មវិធីសំខាន់មួយគឺកម្មវិធីពុទ្ធវត្តកម្មវិធីពុទ្ធវត្តគឺជាកម្មវិធីមួយដែលបានផ្សារភ្ជាប់ជាមួយនឹងសង្គមទៅលើការបណ្ដុះផ្នត់គំនិតរបស់យុវជនជាពិសេសបងប្អូនកុមារាកុមារីដែលជាតំពាំងសន្តិសុខឲ្យបានយល់ដឹងអំពីតម្លៃនៃគុណធម៌និងការគោរពប្រណិប័តចំពោះលោកអ្នកមានគុណរួមមានលោកគ្រូអ្នកគ្រូចាប់ព្រឹទ្ធាចារ្យនិងឪពុកម្ដាយហើយធ្វើយ៉ាងណាដើម្បីឲ្យបងប្អូនទាំងអស់បានក្លាយទៅជាតំពាំងសន្តិសុខដ៏ល្អពិសេសខ្លាចជាមិត្តល្អកូនល្អនិងសិស្សល្អក្នុងការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិយាយក្របខណ្ឌជារួមគឺលោកបានរុញអាសាលារៀនមកដល់ចរាទេះបាទហើយយើងប្រឹងប្រែងធ្វើយ៉ាងណាគឺផ្សព្វផ្សាយដល់ឪពុកម្ដាយឬក៏អាណាព្យាបាលទាំងអស់ធ្វើម៉េចបញ្ជូនកូនទៅឲ្យទៅសាលាឲ្យបានដើម្បីអីគឺឲ្យគាត់មានចំណេះចំណាញនៅក្នុងខ្លួនរបស់គាត់ដើម្បីគាត់អាចយកមកធ្វើការប្រកបរបរចិញ្ចឹមជីវិតរបស់គាត់នៅពេលដែលគាត់គ្រប់អាយុនៅតាមសាលានេះទៀតសោតយើងបានប្រាប់ទៅមន្ទីរអប់រំយុវជនកីឡាឲ្យគាត់តាមដានហើយតម្រែតម្រង់ទៅលើគ្រូដែលលោកគ្រូអ្នកគ្រូគាត់ជាអ្នកផ្ដល់យើងដឹងហើយអាហ្នឹងគាត់អ្នកផ្ដល់នៅចំណេះចំណាញចឹងគាត់ឲ្យគាត់ចូលរួមបន្ថែមទៅលើការហាត់ពត់នៅផ្នែកគំនិតរបស់ពួកគាត់ធ្វើម៉េចឲ្យគាត់ចេះរស់នៅក្នុងសង្គមដែលយើងទាន់មានឱកាសនៅក្នុងសង្គមមួយដែលវាជាហៅថាសង្គមសន្តិភាព
បាទប្រទេសមានសុខសន្តិភាពអញ្ចឹងឲ្យគាត់ធ្វើម៉េចឲ្យគាត់ប្រឹងរៀនហើយផ្សព្វផ្សាយអំពីការនៅពេលដែលគាត់នៅក្នុងសាលាហ្នឹងក៏យើងមានកម្មវិធីផ្សេងៗដូចជាអប់រំកាយឲ្យគាត់លេងកីឡាមិនឲ្យគាត់ទៅលេងឬក៏ប្រើប្រាស់គ្រឿងញៀនមិនឲ្យគាត់ប៉ណាំងឡានប៉ឡាំងម៉ូតូឲ្យគាត់នៅពេលដែលនៅលើដងផ្លូវត្រូវតែជាគំរូរបស់អ្នកដទៃឲ្យគាត់ចេះពេលដែលជិះទៅកុំវ៉ាជែងជិះម៉ូតូណាកុំវ៉ាជែងហើយចេះតម្រង់ជួរចេះពាក់មួកសុវត្ថិភាពអានេះគឺសិតតែអ្វីដែលយើងប្រឹងប្រែងធ្វើជាមួយនឹងកុមារនៅក្នុងសាលាដោយឡែកនៅតាមកុមារសហគមន៍ក៏យើងបានមានមន្ត្រីដែលគាត់ធ្វើការងារនៅសហគមន៍ដែរខ្ញុំក៏ធ្លាប់ហើយចូលរួមនៅក្នុងសហគមន៍ដែរយើងក៏បានផ្សព្វផ្សាយទៅដល់ភូមិឃុំរបស់ពួកគាត់ដែរនៅពេលដែលយើងទៅធ្វើសកម្មភាពផ្សេងផ្សេងយើងក៏បានបញ្ជ្រាបទៅប្រាប់ពួកក្មេងៗកូនកូននឹងថាកូនឯងកុំទៅសារអារឿងគ្រឿងញៀនវាមិនមានផលប្រយោជន៍អីទេសម្រាប់យើងកុំគិតថានឹងវាថ្នាំកម្លាំងថ្នាំអីកុំឲ្យសារអីសោះបាទហ្នឹងគឺថាយើងធ្វើគ្រប់កន្លែងទាំងអស់តែយើងដើម្បីឲ្យកុមារយើងខ្លាចយើងទំពាំងស្នងឫស្សីដល់ល្អត្រឹមត្រូវតើតែយើងមានការថែទាំបើកាលណាទំពាំងយើងស្អុយរលួយហើយមិនអាចខ្លាចជាឫស្សីល្អបានទេអញ្ចឹងការអប់រំនៅទីនេះយ៉ាងដែរគុណភាពទី1គឺក្មេងត្រូវតែចេះឲ្យឡើងទៅគាត់មានសិលធម៌មានទីបធម៌ត្រឹមត្រូវគ្រប់សពទាំងអស់អញ្ចឹងរាល់ថ្ងៃយើងតែងអនុវត្តជាប្រចាំមិនធ្វើតាមខណៈអោមួយខែធ្វើម្ដងរំលឹកគាត់អត់ទេយើងតែងអនុវត្តជាប្រចាំហ្មងព្រលឹមឡើងទាំងគ្រប់ដឹកនាំគ្រប់ទង្ជាទាំងការគោរពអោនលំតូនគ្រប់សពបែបយ៉ាងទាំងអស់ហើយការបង្រៀននឹងរៀនហើយឲ្យគាត់យល់ថាអ្វីទៅល្អអ្វីទៅអំពើខុសឆ្គងដែលគាត់ជៀសវាងបានបាទយើងតែងតែសហការគ្នាផ្សារភ្ជាប់សាលារៀនគ្រួសារសហគមន៍បើមកទៅតែសាលាអប់រំតែសាលាហើយសហគមន៍មានអ្នកបណ្ដាសិស្សគាត់អត់ជួយបន្ថែមទៀតកុមារនឹងអត់សូវមានប្រសិទ្ធភាពទេព្រោះតាល់តែសហគមន៍គាត់ចូលរួមដែរមានន័យថាយើងអប់រំនៅសាលាអត់គ្រប់ទេតាល់តែមាតាបិតាសិស្សនឹងគាត់ជួយបន្ថែមទៀតឲ្យយល់បញ្ហាហ្នឹងអញ្ចឹងបានខ្ញុំតែងតែប្រជុំសហគមន៍គឺខ្ញុំលើកឡើងពីបញ្ហាហ្នឹងឯងមិនត្រឹមតែកុមារដែលមានកាយសម្បទាពេញលិញលក្ខណៈនិងរឹងមាំប៉ុណ្ណោះទេដែលទទួលបាននៅសិទ្ធិសេរីភាពពេញលិញរបស់ខ្លួនរីឯក្មួយក្មួយកុមារដែលមានពិការភាពក៏បានទទួលនៅការយកចិត្តទុកដាក់ខ្លាំងបំផុតពីរដ្ឋាភិបាលដែលមានស្ថាប័នពាក់ព័ន្ធចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិពិសេសទៅទៀតនោះនៅតាមសាលារៀនមួយចំនួនមានថ្នាក់ពិសេសសម្រាប់កុមារពិការភាពក្រេបជញ្ជក់ចំណេះដឹងដូចជាកុមារធម្មតាដែរជាស្ដែងនៅខេត្តកំពង់ស្ពឺអាជ្ញាធររដ្ឋបាលខេត្តបានយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសកម្មភាពនៅក្នុងការជួយដល់កុមារពិការឲ្យទទួលបានការសិក្សាអប់រំដោយកុមារដូចគេទៀតហើយជាពិសេសគឺជនពិការនេះគឺគាត់យកចិត្តទុកដាក់ជាងគេបាទក្នុងន័យមួយគាត់ថាយើងកើតមកជាមនុស្សមានជីវិតមានអីគេហើយប៉ុន្តែគាត់ទទួលពិការភាពអញ្ចឹងត្រូវតែយកចិត្តទុកដាក់ទៅលើអ្នកនឹងជាងគេបាទដោយយើងជួយឧបត្ថម្ភនៅសម្ភារៈផ្សេងផ្សេងផ្ដល់ឱកាសឲ្យគាត់បានចូលរៀនក្នុងសាលាផ្ដល់ឱកាសឲ្យគាត់នៅពេលទៅចប់គឺលោកនឹងឲ្យគាត់បន្តទៅមហាវិទ្យាល័យគាត់មាននេះរបស់គាត់ទៀតណាមានអាហារូបករណ៍ហើយខេត្តហ្នឹងក៏ទទួលបានអាហារូបករណ៍មួយចំនួនដែរអញ្ចឹងយើងចេះតែប្រើប្រាស់យន្តការទាំងអស់ដើម្បីធ្វើម៉េចជួយកុមារដែលគាត់មានការលំបាកនេះឲ្យបានខ្ពស់ជាងគេបាទនេះគឺជាទិសដៅដែលយើងបានធ្វើកន្លងមកកុមារខ្លះលោកមានពិការភាពដែលថាចង់កាត់មាត់ញោកប៉ុន្តែនៅក្រុងនេះយើងមានឋានៈអប់រំពិសេសយើងមានកុមារពិការ
យើងមានកុមារកោថ្លង់អីដែលពិការខាងខួរក្បាលរាងកាយយើងមានថ្នាក់គេហៅថាថ្នាក់អប់រំពិសេសបាទតួយ៉ាងនៅបឋមសន្តិភាពនៅបឋមអង្គសេរីយើងមាននៅច្បារមននេះយើងមាន5សាលាដែលបើកថ្នាក់អប់រំពិសេសហ្នឹងហើយយើងមានគ្រូបង្រៀនដល់ពួកគាត់បាទសម្រាប់នៅចុងកាត់មាត់ញោកយើងនឹងខិតខំប្រឹងប្រែងបន្តទៀតមានអង្គការសប្បុរសជនឬក៏សប្បុរសជនខ្លះគាត់ឃើញទាំងគាត់ជួយរទេះរុញជួយអីហើយនៅតាមសាលាក៏យើងបានគិតគូរដែររឿងកុមារពិការកុមារអីនៅសូម្បីតែប្រគុណអនាម័យដែលនៅតាមសាលារៀនក៏មានការជំរាលផ្លូវជំរាលសម្រាប់ពួកគាត់ជាពិការឡើងរទេះរុញចូលសាលារៀនបាទចូលថ្នាក់រៀនចូលបាទទន្ទឹមនឹងការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការបង្ខិតសាលារៀនឲ្យទៅដល់គ្រប់ទីកន្លែងនិងការចាត់វិធានការយ៉ាងម៉ឺងម៉ាត់នៅក្នុងការជំរុញឲ្យមាតាបិតាបញ្ជូនកូនកូនទៅសាលារៀនឲ្យបានគ្រប់គ្នាក៏ដោយក៏នៅមានកុមារខ្លះទទួលបានការអប់រំតិចតួចនៅឡើយជាពិសេសគឺនៅតំបន់ជនបទដែលគ្រួសារភាគច្រើនជាកសិករហើយមានការខ្វះខាតកម្លាំងពលកម្មជួយដល់ការបង្កបង្កើនផលយើងមានការលំបាកយ៉ាងដែរយើងដូចស្រុករ៉ាល់ស្រុកកងអីគាត់ឪពុកម្ដាយគាត់មិនទាន់យល់ច្បាស់ពីតម្លៃនៃការសិក្សារបស់កូនចៅគាត់ដែលថាឲ្យពួកគាត់ទៅជួយចការអំពើយការអីចឹងប៉ុន្តែយើងបានទំនាក់ទំនងជាមួយអាជ្ញាធរមូលដ្ឋានឲ្យជួយពន្យល់ណែនាំទាំងទប់ស្កាត់បញ្ហានេះបាទអ្វីត្បិតតែយើងមានសាលារៀនមានគ្រូបង្រៀនប៉ុន្តែបើគាត់អត់ទៅរៀនអានឹងក៏ជាការលំបាកដែរព្រោះយើងមិនអាចទៅនេះបើធ្វើផលសាលាយើងជួយបានប៉ុន្តែបើនៅផ្ទះឪពុកម្ដាយលោកប្រើប្រាស់កម្លាំងពលកម្មរបស់ពួកគាត់ក៏យើងបានទំនាក់ទំនងទៅអាជ្ញាធរសហគមន៍អីប្រជុំនៅវត្តអារាមនៅអីដែរយើងតែងឲ្យលោកគ្រូអ្នកគ្រូឬក៏គណៈកម្មការវត្តនឹងជួយបំផុសបញ្ហានេះថាជួយកូនចៅឲ្យមករៀននៅតាមសហគមន៍យើងបានជួយគ្នាដែរថាកុមារជួបការលំបាកដោយក្រីក្រអញ្ចឹងយើងបានគៀងគោជាកតាបជាសភៅអីអញ្ចឹងទៅជួយគាត់ឲ្យបានមករៀនទាញគាត់បានមករៀនវិញបាទបាទហើយយើងមានអាហារូបករណ៍សម្រាប់សិស្សក្រីក្រទៀតមានតាំងពីបឋមសិក្សាមានតាំងមជ្ឈមសិក្សាបាទអញ្ចឹងមានសិស្សអាហារូបករណ៍សម្រាប់ជួយពួកគាត់ឲ្យបានមករៀនសិទ្ធិទទួលបានការការពារជាសិទ្ធិដ៏សំខាន់មួយដែលកុមារគ្រប់រូបត្រូវមានដូចជាសិទ្ធិទទួលបានការការពារពីការធ្វើអាជីវកម្មផ្លូវភេទឬការរំលោភបំពានរាងកាយនិងស្មារតីការកេងប្រវ័ញ្ចពលកម្មការជួញដូរនិងសិទ្ធិទទួលបានការការពារពីផលវិបាកនៃសង្គ្រាមបច្ចុប្បន្នសិទ្ធិសំខាន់មួយចំនួននេះនៅមានបញ្ហាប្រឈមខ្លះៗនៅឡើយហើយអាជ្ញាធរគ្រប់លំដាប់ថ្នាក់បានកំពុងប្រឹងប្រែងយ៉ាងសកម្មសម្ដៅធ្វើយ៉ាងណាលុបបំបាត់ចោលឲ្យអស់នៅការរំលោភបំពានទៅលើសិទ្ធិទទួលការការពាររបស់កុមារទោះបីជាយ៉ាងណាក៏ដោយបញ្ហាក៏នៅតែមានការប្រឈមជានិច្ចជាមួយនឹងអ្វីដែលជាតម្រូវការរបស់បងប្អូនកុមារយើងឃើញថាក្នុងនោះមានបងប្អូនកុមារមួយចំនួនទៀតគាត់ខ្វះចង់និយាយថាខ្វះខាត
នៅសេចក្តីត្រូវការមួយចំនួនដូចជាបងប្អូនកុមារដែលកំព្រាដោយសារពុកម្ដាយមានផ្ទុកមានរោគអីហើយបានស្លាប់ចោលពួកគាត់ទៅហើយបងប្អូនកុមារខ្លះទៀតគឺថាស្ថិតនៅក្នុងស្ថានភាពអនាថាគ្មានអ្នកទទួលខុសត្រូវក្នុងនោះយើងបានជំរុញតាមរយៈមន្ទីរសង្គមកិច្ចរបស់យើងគឺបានជំរុញក្នុងការប្រម៉ាយប្រមូលយកបងប្អូនទាំងអស់នោះមកថែរក្សានៅតាមមណ្ឌលតាមមណ្ឌលដែលមានការគ្រប់គ្រងច្បាស់លាស់ហើយនឹងផ្ដល់ការប្រឹក្សាផ្នែកសុខភាពនិងការផ្ដល់ការអប់រំជូនពួកគាត់ឲ្យបានត្រឹមត្រូវដែលសម្រាប់នេះគឺសម្រាប់បងប្អូនដែលខ្វះខាតហើយក្នុងនោះយើងក៏មានការជំរុញការបំពន់ពួកគាត់តាមរយៈជួយអាហារបំពន់តាមរយៈការប្រម៉ាយប្រមូលនៅធនធានសប្បុរសចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលជាមួយនឹងរដ្ឋបាលខេត្តក្នុងការជួយត្រង់ថាទី1ជួយផ្សព្វផ្សាយអំពីភាពអសកម្មទាំងឡាយដែលកើតឡើងដែលប៉ះពាល់ដល់កុមារតាមរយៈការដូចសំណួរដែលលើកឡើងពីខាងដើមទៅការរំលោភបំពានទៅលើសិទ្ធិកុមារចំពោះការរំលោភសេពសន្តិវៈឬមួយការរំលោភរវាងពុករវាងបងប្រុសទៅលើបងប្អូនកុមារីទាំងអស់នោះហើយដែលអំពើទាំងអស់នេះគឺជាអំពើមួយដែលគេថាខូខើគេថាគ្មានមនុស្សធម៌និងគុណធម៌សសយកក្រនជាអង្គការចាត់តាំងយុវជនមួយដែលមិនមានអំណាចអីទៅគ្រប់អំណាចទៅលើសមត្ថកិច្ចទេតែក្រនយើងជាផ្នែកមួយរបស់សង្គមក្នុងការផ្ដល់ព័ត៌មានទាំងឡាយទាំងពួងទាំងអស់នោះជូនដល់សមត្ថកិច្ចដែលពាក់ព័ន្ធក្នុងការធ្វើការទប់ស្កាត់និងដោះស្រាយបានទាន់ពេលវេលាហើយយើងក៏មានភារកិច្ចក្នុងការផ្សព្វផ្សាយអំពីច្បាប់មួយចំនួនទៀតទៅដល់អាណាព្យាបាលទៅដល់ប្រជាពលរដ្ឋឲ្យលោកបានយល់អំពីសិទ្ធិរបស់កុមារផងដែរសម្រាប់ឲ្យគ្រប់អាជ្ញាធរពាក់ព័ន្ធទាំងអស់បាទមន្ទីរអង្គភាពជាពិសេសមន្ទីរសុខាភិបាលក៏ដូចជាមន្ទីរការងារអីហ្នឹងឲ្យយកចិត្តទុកដាក់តាមពិនិត្យមើលតើកុមារនៅយើងនេះមានបញ្ហាប្រឈមអីខ្លះវាអាចថងថាបើយើងតាក់ទងនឹងវិស័យការងារជួនកាលគាត់យកក្មេងទៅធ្វើការអាហ្នឹងឯងដែលយើងធ្វើឲ្យតាមបណ្ដារោងចក្រសហគ្រាសគាត់ចេះតែឆក់ឱកាសអញ្ចឹងយើងបានដាក់ការជូនដំណឹងទៅដល់បណ្ដារោងចក្រសហគ្រាសទាំងអស់គឺមិនអនុញ្ញាតឲ្យប្រើប្រាស់ពលកម្មកុមារជាដាច់ខាតបន្ទាប់ពីយើងបានប្រើប្រាស់យន្តការនៅសាលាយន្តការនៅសហគមន៍យើងក៏បានប្រើប្រាស់វិធានការច្បាប់ដោយមិនអនុញ្ញាតឲ្យជនណាទាំងអស់ដែលគាត់ប្រព្រឹត្តហើយឲ្យគាត់រួចខ្លួនទេដូច្នេះការរំលោភបំពានផ្លូវភេទក៏ដោយការរំលោភបំពានលើពលកម្មកុមារក៏ដោយនៅកំពង់ស្ពឺគឺយើងមិនដែលអនុញ្ញាតឲ្យរួចខ្លួនទេតែបើសិនជាមានក៏យើងមិនអនុញ្ញាតឲ្យមានការសម្របសម្រួលទេគឺត្រូវតែផ្ដន់ធាទោសតាមច្បាប់ជាធរមានហើយអាចបន្ថែមទម្ងន់ទៅទៀតបើសិនជាករណីធ្ងន់ធ្ងរនេះគឺយើងចង់ធ្វើម៉េចគឺដើម្បីកែប្រែសង្គមរបស់យើងមួយឲ្យសិទ្ធិរបស់កុមារដែលគាត់នឹងខ្លាយទីជីទំពាំងនោះគឺយើងត្រូវអភិវឌ្ឍអនុវត្តឲ្យបានមើលមកបំផុតសិទ្ធិនៅក្នុងការចូលរួមគឺជាសិទ្ធិនៅក្នុងចំណោមសិទ្ធិធំធំទាំង4របស់កុមារបច្ចុប្បន្នកុមារកម្ពុជាបានចូលរួមក្នុងស្ទើរគ្រប់សកម្មភាពរបស់សង្គមឧទាហរណ៍ដូចជាសកម្មភាពមនុស្សធម៌សកម្មភាពចរាចរណ៍សកម្មភាពអនាម័យនិងសកម្មភាពផ្សេងៗជាច្រើនទៀត
ដើម្បីឲ្យកុមារក្លាយជាទំពាំងស្នងឫស្សីជាសសរទ្រូងដ៏រឹងមាំរបស់ប្រទេសជាតិចាំបាច់តម្រូវឲ្យមានការចូលរួមទាំងអស់គ្នាជាពិសេសគឺមាតាបិតាអាណាព្យាបាលនិងភាគីពាក់ព័ន្ធពិសេសទីនោះគឺរួមគ្នាលើកស្ទួយសិទ្ធិកុមាររបស់យើងនិងលុបបំបាត់ចោលទាំងស្រុងនឹងការប្រើប្រាស់អំពើហិង្សាលើកុមារក្នុងនាមឋានៈដឹកនាំមន្ទីរក៏ដូចជាលោកគ្រូអ្នកគ្រូនៅទូទាំងខេត្តកំពង់ស្ពឺសូមអំពាវនាវដល់បងប្អូនសាសានុសាសទាំងអស់សូមយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រព្រោះចំណេះនេះហើយដែលអាចជួយខ្លួនឯងជួយគ្រួសារនិងជួយសង្គមជាតិបាទបាទហើយសូមផ្ដាំផ្ញើដល់លោកឪពុកអ្នកម្ដាយអាណាព្យាបាលទាំងអស់សូមឲ្យយកចិត្តទុកដាក់ទៅលើការសិក្សារបស់កូនបាទជួយតាមដានព្រោះសាលាលោកជួយនៅសាលាប៉ុន្តែទៅផ្ទះវិញលោកមិនអាចតាមទៅដល់ផ្ទះទៅជួយបង្ហាត់បង្រៀនទូមានព្រៀនបណ្ដៅកូនចៅនៅតាមផ្ទះរបស់អស់លោកលោកស្រីបានទេតើតែលោកនឹងជួយថាកូននឹងបានទៅដល់ផ្ទះវិញបានធ្វើកិច្ចការសាលាអត់អាសាឆៃសភៅកូនថាកូននឹងមករៀននឹងមកដល់សាលាអត់បាទអាចមានដំណាក់ការដំណាក់ដំណងគ្នារវាងលោកគ្រូនិងលោកអាណាព្យាបាលផ្ទាល់ថាមានបញ្ហាអីឆាប់រាយការណ៍ជូនសាលារៀនហើយសូមផ្ដល់ឱកាសឲ្យបានកូនចៅបានមកសិក្សារៀនសូត្របាទបាទសូមអំពាវនាវចំពោះលោកឪពុកអ្នកម្ដាយឬក៏អាណាព្យាបាលហើយនឹងដល់លោកគ្រូអ្នកគ្រូនិយាយរួមគឺគ្រប់ភាគីពាក់ព័ន្ធទាំងអស់មេត្តាជួយធ្វើម៉េចជំរុញកូនកូនឲ្យគាត់បានទៅចូលរៀនឲ្យបានគ្រប់គ្រប់គ្នាព្រោះសាលាយើងមានច្រើនហើយទី1ទី2សូមមេត្តាយកចិត្តទុកដាក់ជួយទំនុកបំរុងលើពួកគាត់ផងបាទពួកគាត់គេហៅថាបញ្ហាប្រឈមទៅលើពួកគាត់មានច្រើនអញ្ចឹងបើសិនជាឪពុកម្ដាយអាណាព្យាបាលឬក៏ដូចអ្នកពាក់ព័ន្ធទាំងអស់មានភូមិឃុំស្រុកហើយនិងមន្ទីរអង្គភាពដែលធ្វើការលើរឿងនេះបើយើងមិនយកចិត្តទុកដាក់ទេគឺអាចនឹងឲ្យគាត់មានបញ្ហាអញ្ចឹងខ្ញុំសូមស្នើសុំចំពោះអ្នកពាក់ព័ន្ធទាំងអស់សូមជួយគ្រប់គ្រងទៅលើកុមារព្រោះយើងមិនមែនចាំតែសិតទេគឺយើងបានធ្វើរាល់ថ្ងៃប៉ុន្តែគ្រាន់ថាខ្ញុំបំពាវនាវបន្ថែមសូមឲ្យមានការយកចិត្តទុកដាក់ជាពិសេសទៅលើពួកគាត់ផងបាទសូមជូនពរបងប្អូនកុមារកម្ពុជាទាំងអស់នឹងបងប្អូនកុមារនៅទូទាំងពិភពលោកនៅក្នុងឱកាសថ្ងៃដ៏អស្ចារ្យគឺថ្ងៃទី1មិថុនាទិវាសិទ្ធិកុមារអន្តរជាតិសូមឲ្យបងប្អូនកុមារទាំងអស់ទូទាំងពិភពលោកទូទាំងប្រជារាជនៃចក្រកម្ពុជានិងទូទាំងខេត្តកំពង់ស្ពឺសូមមេត្តាខិតខំប្រឹងប្រែងពង្រឹងខ្លួនឯងឲ្យកាន់តែរឹងមាំឡើងតនឱកាសដែលយើងនៅមានអាណាព្យាបាលរបស់យើងនៅបីបាច់ថែរក្សាយើងទាំងអស់គ្នាហើយក៏សូមបន្តលើកទឹកចិត្តបងប្អូនកុមារកំប្រៀទាំងអស់សូមកំដរអាលអស់សង្ឃឹមនៅក្នុងជីវិតរបស់ខ្លួនគឺថាបន្តប្រឹងប្រែងទាំងអស់គ្នាហើយប្រទេសជាតិមួយនេះគឺមិនមែនជារបស់នរណាម្នាក់នោះទេប្រទេសជាតិមួយនេះគឺជារបស់យើងទាំងអស់គ្នារួមចំណែកទាំងកូនកូននិងក្មួយក្មួយទាំងអស់នោះក៏ជាកោសិកាដ៏មានតម្លៃរបស់ប្រទេសជាតិផងដែរសូមយើងទាំងអស់គ្នាប្រឹងប្រែងទាំងអស់គ្នាដើម្បីព្រះរាជាណាចក្រកម្ពុជាប្រឹងប្រែងទាំងអស់គ្នាដើម្បីពិភពលោកហើយយើងត្រូវមានជំនឿជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលហើយខ្ញុំជឿជាក់ថាយើងទាំងអស់គ្នាអាចធ្វើបានចំពោះការងារនេះសូមអរគុណ